នំបញ្ចុកសម្លខ្មែរខ្វះមិនបានទេបងប្អូនអើយជាមួយនឹងម្ទេសហុយកធុំថេតក៏ជាបន្លែគ្រប់មុខនេះបងប្អូននំបញ្ចុកសម្លខ្មែរឆ្នាំ94បងប្អូនអែមខ្លាំងណាស់នំបញ្ចុកសម្លខ្មែរបងប្អូនដឹងទេថាអ្វីដែលពិសេសបំផុតនោះគឺខ្ទិះដូងនៅពេលដែលយើងដាក់ខ្ទិះដូងកាន់តែច្រើនសម្លរបស់យើងកាន់តែមានឲ្យជារសឆ្ងាញ់ខាប់ល្អអមជាមួយនឹងបន្លែស្រស់ស្រស់ដែលយើងបានរៀបចំរួចជាស្រេចបងប្អូនអញ្ចឹងថ្ងៃនេះនាំបងប្អូនមកញ៉ាំនំបញ្ចុកមួយកន្លែងដែលមានរសជាតិឆ្ងាញ់ហើយដាក់មួយម៉ាត់គឺដឹងតែជាប់ចិត្តមកបងប្អូននេះទឹកសម្លខ្មែរក្តៅក្តៅអមជាមួយនំបញ្ចុកពីរចង្វាយបន្លែស្រស់ស្រស់ដែលទៅតែកាច់មកពីផ្សារមិនមែនបេះមកពីផ្សារទេគឺកាច់មកពីផ្សារបងប្អូនណែកធំថេតបងប្អូនកធំថេតជាមួយនឹងនំបញ្ចុកសម្លខ្មែរគឺអែមណាជាមួយនឹងអីគេម្ទេសខ្ចីម្ទេសហុយហ្នឹងគឺដាក់មកចូលជាតិគ្នាល្អណាស់បងប្អូនអើយបងប្អូនអញ្ចឹងបងប្អូនណាដែលគាត់ចង់មកញ៉ាំនំបញ្ចុកសម្លខ្មែរសម្លការីបាញ់សុងកាទៀវកាត់អីផ្សេងផ្សេងអាចមករកបាននៅហាងនំបញ្ចុកឆ្ងាញ់ឆ្នាំ94នៅក្រោយពេទ្យលោកសង្ឃដល់តាមបណ្ដោយផ្លូវ132បងប្អូនចឹងបងប្អូនមកដល់ញ៉ាំដឹងតែមិនខកអំណងទេ location ដាក់នៅខាងលើ comment និង caption ឬក៏បងប្អូនអាចកម្មង់តាម app គ្រប់ app បានទាំងអស់បងប្អូនអរគុណ bye bye.